រយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន214683នាក់ទៀតបានឆ្លង COVID-19 ខណៈអ្នកជំងឺចំនួន1964នាក់ទៀតឯណោះបានស្លាប់ក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិក ពីតាមការដកស្រង់ទៅទៅនៃចេញពីគេហតុពព័ World All Mother នៅព្រឹកថ្ងៃអង្គារទី12ខែមករាឆ្នាំ2021ក្រោយការបូកសរុបទៅទៅបានថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងสหรัฐអាមេរិកកើនដល់23លាន143197ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន385249នាក់និងជាសះស្បើយឡើងវិញសរុបចំនួន13លាន658 លឿន461នាទីគួរបញ្ជាក់ផងដែរថាគណៈសហរដ្ឋអាមេរិកកំពុងបន្តការចាត់វត្តស្ងទៅដល់បក្កលិកសុខាភិបាលនិងប្រជាជនដែរប្រចាំមកខ្លាំងបំផុតនោះលោកចෝបៃដិនដែរនឹងត្រូវស្បត់ចូលកាន់តំណែងជាប្រធានាធិបតីអាមេរិកជាផ្លូវការនៅថ្ងៃទី20ខែមករាឆ្នាំ2021ធ្លាប់បានលើកឡើងថាលោកនឹងប្រើពេល100ថ្ងៃដើម្បីទប់ទល់ការឆ្លងរាលដាលវីរុសកូវីដ -19 នៅក្នុងនោះមានដូចជាការដំណើរឲ្យប្រមាណនៅទូទាំងប្រទេសជាដើម